ញោមមួយទៀតឲ្យពិចារណាមួយទៀតមនុស្សដែលនិយាយបញ្ឈឺយើងមានទេមានទេមនុស្សនិយាយល្អបញ្ឈឺយើងអីសពគ្រប់ណាមនុស្សហ្នឹងនិយាយគេចង់ឲ្យយើងឈឺប្រសិនបើយើងឈឺមែនមានន័យថាបំណងរបស់គេហ្នឹងបានសម្រេចហើយមែនណាបំណងរបស់គេនឹងបានសម្រេចហើយឬក៏គេចាក់យើងឲ្យទាស់គ្នាបើយើងទាស់មែនមានន័យថាបំណងរបស់គេនឹងបានសម្រេចហើយប្តីប្រពន្ធយើងល្អកល្អនឹងគ្នាគេច្នៃនឹងយើងគេទុកសັບប្តីបន្តិចសັບប្រពន្ធបន្តិចឲ្យយើងបែកគ្នាឧទាហរណ៍ណាបើយើងបែកមែនមានន័យថាបំណងរបស់គេបានសម្រេចហើយប៉ុន្តែបើគេចុចយ៉ាងណាក៏ដោយយើងអត់បែកអ្នកណាអ្នកខាតបងហត់អត់អំពើបាបអត់អំពើហ្នឹងហើយទោះបីយើងបែកគេនៅតែបាបប៉ុន្តែបាបរបស់គេបានសម្រេចក្នុងន័យនេះព្រះអង្គប្រៀបធៀបអញ្ចឹងបុគ្គលម្នាក់កាន់គប់ភ្លើងមួយយ៉ាងធំឆេះសន្ធោសន្ធើហើយដុតឲ្យរត់យ៉ាងលឿនទៅអុចទឹកសមុទ្រដោយបំណងថាអញនឹងដុតសមុទ្រឲ្យខ្ទេចទៅដល់ថានឹងលក់ដល់ទឹកឲ្យលុតឈឹងលក់ដល់ទឹកឲ្យលុតឈឹងរត់មកដុតទៀតតែសមុទ្រនៅតែជាសមុទ្រសមុទ្រវាមិនក្តៅមិនរីងអញ្ចឹងអ្នកណាអ្នកទទួលទុកអ្នកណាអ្នកទទួលទុកអ្នកដុតដូចអ្នកដែលចង់ធ្វើបាបញាតញោមដោយពាក្យសម្ដីឬក៏ដោយការចាក់ចិត្តអ្វីក៏ដោយប្រសិនបើញាតញោមមិនលងតាមពាក្យរបស់គេគ្រប់គ្រងខ្លួនឯងបានអ្នកដែលខាតបង់គឺអ្នកនោះយើងនឹងឈ្នះនេះឯងដែលឈ្នះអ្នកនោះយល់ទេយល់ទេយល់តែមិនទៅហ្នឹងហើយមែនមែនទេញាតញោមហ្នឹងហើយហើយតាមពិតដូចជាអ្នកជេរព្រះសម្មាសម្ពុទ្ធចឹងប៉ុនយើងថាអូទៅត្រមបានឯងដូចព្រះអង្គហ៎ពូត្រមបានហ្នឹងបានរៀនហ្នឹងអាយើងទាំងអស់គ្នាសិតទេផ្ដើមរៀនយល់ណាផ្ដើមរៀនហើយនិយាយចឹងទៅញាតិខ្ញុំគំថាលោកគ្រូហ្នឹងវាអញ្ជើញលេងខឹងហ៎យ៉ាងហ្នឹងហើយសាក់មើលតាមពិតដែលយើងលើកយើងមិនមែនលើកកិលេសខ្លួនឯងមកសំដែងទេមិនបានយើងមិនអាចសំដែងត្រឹមកិលេសខ្លួនឯងពីព្រោះយើងក៏គ្មានអ្វីពិសេសជាងអ្នកដទៃដែរកាលណាយើងលើកអំពីបុគ្គលដ៏អស្ចារ្យយើងរៀនទៅធ្វើត្រាប់លោកដ៏អស្ចារ្យជាងយើងនោះយល់ទេនឹងបានជាការសំដែងធូរនោះត្រូវលើកពីបុគ្គលដ៏អស្ចារ្យបើនិយាយត្រឹមកម្រិតភិក្ខុធម្មតានោះអូគេមិនអាញ់មិនអស់គ្នាអញ្ចឹងទៅហ្នឹងហើយដូចជាការសេពគប់ព្រះអង្គឲ្យយើងសេពគប់មនុស្សដែលមានកម្រិតខ្ពស់ជាងយើងដើម្បីអីដើម្បីបានចែករំលែកអ្វីដែលល្អល្អមកយល់ទេហ្នឹងហើយមិននិយាយដល់ណាហើយហ្នឹងហើយដូច្នេះញាតិញោមពុទ្ធបរិស័ទទាំងឡាយប្រកាសថាមួយព្រះអង្គសម្ដែងថាបើចិត្តជាសប្បុរសណាបុគ្គលដែលមានចិត្តជាសប្បុរសពិតប្រាកដណាទៅដល់ទីណាកន្លែងណាទីនោះនឹងទៅជាកន្លែងគួរជាទីសោមនស្សកន្លែងធម្មតាទេ
ប៉ុន្តែបើបុគ្គលអ្នកចិត្តសប្បុរសទៅដល់កន្លែងណាកន្លែងនោះគឺល្អតែម្ដងមានន័យថាលោកទៅវាអត់ទាស់វាមិនទាស់ហ่ะវាមិនលាន់មកកន្លែងនេះវាចេះកន្លែងនោះវាចេះលោកអត់ទាស់ចឹងឯងអត់ទាស់ដូចព្រះប៉ុណ្ណេព្រះប៉ុណ្ណេការលោកនៅជាពុទ្ធជននេះអាត្មាដែលស្រឡាញ់នៅការតាំងចិត្តរបស់លោកមែនទែនលោកលាព្រះសម្មាសម្ពុទ្ធទៅសនាបរន្តជនបទព្រះសួរថាមនាលប៉ុណ្ណេលើថានៅសនាបរន្តជនបទនឹងមនុស្សកាចកាចាមនុស្សអាក្រក់អាក្រក់ណាមាត់អាក្រក់ជេរសមណៈឥឡូវតថាគាត់ប្រាប់បើអ្នកដឹងហើយអ្នកនៅទៅទេបានលោកថាម៉េចញាតិញោមលោកថាបើពិតព្រះអង្គហើយគេត្រឹមតែជេរតើត្រឹមតែថាតើមានតន់រើសដុំដីគប់ណាញាតិញោមមើលញាតិញោមទាំងអស់គ្នានឹងដែលគប់គ្នាដោយដុំដីនៅហត់ទេនឹងហ่ะលោកថាចឹងបើគេត្រឹមតពាកសំដីអតើមានតន់ដុំដីណាប៉ណ្ណឹងខ្ញុំព្រះអង្គនៅតែគិតថាគេល្អគិតណាគិតថាគេនៅល្អពីព្រោះអីពីព្រោះគេក្រាន់តែនិយាយដោយពាកសំដីគេអត់តន់ប្រហាដោយដុំដីដុំថ្មទេចឹងនៅក្នុងហ្នឹងមាននៅមានល្អខ្លះបើប្រៀបជាមួយមនុស្សដែលយកដុំដីដុំថ្មមកគប់ទៀតណាក្រក់ជាងមនុស្សពីរនាក់មួយគ្រាន់តែជាយើងមួយទៀតយកដុំថ្មគប់យើងណាអាក្រក់ជាងហើយពីរហ្នឹងណាល្អជាងអ្នកត្រឹមតែជេរហ្នឹងនៅល្អជាងឃើញទេអ្នកនៅជេរល្អជាងអ្នកដុំដុំថ្មគប់ទៀតអាក្រក់ជាងមែនអត់ហ្នឹងហើយលោកគិតចឹងថាខ្ញុំព្រះអង្គគិតថាគេនៅតែល្អពីព្រោះគេអត់តន់រើសដុំថ្មដុំដីគប់ខ្ញុំព្រះអង្គណាស់ម៉ាគិតថាញាតិញោមនៅល្អអត់តន់ប្រឡងដុំដីនិយាយអីនិយាយទៅណោះនឹងអាបានព្រះអង្គថាអានេះប្រសិនបើអារឿងមុនរឿងពិតរឿងជេរហ្នឹងគឺពិតមនុស្សស្រុកហ្នឹងគឺជេរហ្មងបានព្រះអង្គលើកប្រសិនបើចុះបើអញ្ចេះបើគេមិនត្រឹមតែជេរលោតែគេយកដុំថ្មដុំដីគប់អ្នកទៀតអ្នកនៅតែទៅឬបើពិតព្រះអង្គតែចម្រើនហើយបើត្រឹមតែដុំថ្មដុំដីជាកិច្ចកិច្ចទៅកុំឲ្យតែគេយកតបមកវាយអញ្ចឹងត្រឹមតែប្លងដុំដីនៅមានឱកាសឲ្យខ្ញុំព្រះអង្គគិតកុំឲ្យតែគេយកដំបងមកវាយអញ្ចឹងយើងប្រៀបមើលមួយប្លងដុំដីពីយ៉ាងណាមួយទៀតដំបងដេញវាយភុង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 ណាក្រក់ជាងអាដំបងវាយផ្ទាល់មែនទេនឹងវាយឲ្យឈឺអញ្ចឹងរបៀងពីរហ្នឹងបើយើងឆែកចូលរស់សេចក្តីល្អមានន័យថាអ្នកប្លងពីយ៉ាងណានៅល្អជាងណាមែនទេអត់ដៃមកវាយផាំងផាំងផាំងអាណាអាក្រក់ជាងមែនអត់មែនអត់អញ្ចឹងវានៅសេចក្តីល្អបន្តិចដែរណាគឺត្រង់តែមិនតន់មកដេញវាយហ្នឹងហើយអបានបងសួរទៅចុះគេបើគេមិនត្រឹមតែអឹមមិនត្រឹមតែដុំដីដុំថ្មលោតែគេយកតបងមកវាយនៅទៅទៀតដែរបើពុតព្រះអង្គនៅចម្រើនហើយគេក្រាន់អវ័យឲ្យឈឺគេមិនតន់យកសត្រាមកកាត់ផ្ដាច់ជីវិតអញ្ចឹងគង់មានសេចក្តីល្អខ្លះគ្រាន់តែវាត្រូវពនួងតែគេមិនតន់ស្លាប់អញ្ចឹងអ្នកដែលក្រាន់តែវ័យឲ្យឈឺចាប់មួយទៀតគេយកដាវមកកាត់ផ្ដាច់ជីវិតពីរហ្នឹងណាក្រក់ជាង
អ្នកផ្ដាច់ជីវិតអាក្រក់ជាងពីរនឹងណាល្អជាងអ្នកដបងល្អជាងមានន័យថាបើយើងឆែករកសេចក្តីល្អគឺពិតជាមានមែនទេចឹងមិនបើយើងពិចារណាតាមនឹងទៅវាគ្មានអ្នកណាគួរឲ្យយើងស្អប់ណាស់ឯងស្អប់នឹងក្នុងចិត្តយើងឯងនិយាយទាំងត្រូវដឹងថាការស្អប់ឬស្រឡាញ់នៅក្នុងចិត្តយើងទេចេញពីក្នុងទាំងអស់យើងស្អប់បុគ្គលណាយើងទៅសួរមើលម្នាក់ហ្នឹងគេស្អប់គ្រប់គ្នាអត់កូនគាត់ស្រឡាញ់គាត់មិត្តភក្តិគាត់ស្រឡាញ់គាត់មែនមែនមនុស្សដែលយើងស្រឡាញ់ណាស់សួរថាអ្នកហ្នឹងគេស្រឡាញ់គ្រប់គ្នាអត់អត់ទេស្រឡាញ់តែយើងហ្នឹងជួនកាលគេស្អប់ស្ឹងអីហ្នឹងមែនទេអញ្ចឹងអាក្រក់ល្អពិតប្រាកដវាមិនមែននៅលើដីតន្ត្រីហ្នឹងឯងនេះនៅក្នុងការធ្វើទុកក្នុងចិត្តរបស់យើងដូចស្រឡាញ់អញ្ចឹងអញ្ចឹងបានអ្នកខ្លះពិសេសលោកលោកយើងហ្នឹងលងជាមួយប្រពន្ធគេអញ្ចឹងណាតិហោប្រពន្ធគេជួនកាលគេលេងចោលបាត់ហើយឯងអើយបាត់មុខគេមិនបានអញ្ចឹងមកពីនារីហ្នឹងឬក៏មកជាចិត្តយើងបើប្តីគេគេឆ្លោះគេលេងចោលបាត់ហើយហើយឯងតាំងវាឃើញគេមកដេកមិនលក់វាមិនមែននៅលើនាងហ្នឹងទេវានៅលើចិត្តយើងឯណែមែនអត់ហ្នឹងអាទៅចុងក្រោយព្រះអង្គឲ្យអប់រំចិត្តហ្នឹងឯងអរឿងប៉ុណ្ណេះហ្នឹងទៅទៅទៀតព្រះអង្គថាចុះបើសិនជាគេមិនត្រឹមតែវាយដោយដំបងគេយកសត្រាយកមកកាត់ផ្តាច់ជីវិតទៅទៀតគេយកសត្រាមកកាត់ផ្តាច់ជីវិតទៅទៀតតើអ្នកគិតយ៉ាងណាទៅទេញាតិញោមទៅទេបើញាតិញោមវិញទៅទេមិនទៅទេហ្នឹងប៉ុន្តែព្រះពុទ្ធអ្នកលោកឆ្លើយអានេះរឿងរបស់លោកណាហើយក៏មិនមែនអាត្មាទៅធ្វើបានដោយលោកដែរតែយើងរៀនចំណុចណាមួយយើងស្ដាប់រឿងកុំស្ដាប់ហីហីរៀនចំណុចណាមួយដែលយើងអាចធ្វើបានបានលោកថាដល់ពិតព្រះអង្គនៅចម្រើនហើយអរិយបុគ្គលទាំងឡាយកាលណាបើលោកសិក្សាអំពីជីវិតនេះណាវាអត់មានឃើញខ្លឹមសារអីទាំងអស់សឹងតែថាបើមាននរណាមកជួយផ្ដាច់ជីវិតនឹងឲ្យសឹងតែជួលឲ្យគេផ្ដាច់ឲ្យទេណាវាធុញណាអ្នកដែលនឿយណាយនឹងជីវិតនឹងឧបមាដូចជាកំឡោះកំមុំដែលស្រឡាញ់ខ្លួននេះមានសាកសពឆ្កែមកជាប់កកវាធុញចង់បេះចោលមិនលោកធុញនឹងបញ្ញខណ្ឌនឹងចឹងអញ្ចឹងបានជាមានសម័យមួយដែលព្រះអង្គចូលសមាធិកលាស់ខែអត់ឲ្យវិខណ្ណាចូលមករំខានព្រះអង្គវាលែងទៅវិខមអង្គដែលយកចង្ហាន់មកប្រគេនព្រះអង្គនោះព្រះអង្គមុននឹងចូលសមាធិនឹងព្រះអង្គសំដែងអំពីអសុបកម្មដ្ឋានដល់វិខនឹងពិចារណាអសុបកម្មដ្ឋានយូរយូរនឿយណាយនៅរាងកាយនឹងជួលគេឲ្យស្លាប់ជួនកាលឲ្យស្លាប់គ្នាទៅវិញទៅមកអត់តាន់មានសិក្ខាបទនឹងហ៎ទៅជួសមណកតកៈឲ្យថ្លៃឈ្នួលឲ្យបាតឲ្យជីវរឲ្យតាណៃជួយកັບកយើងមកអញ្ចឹងណាហើយស្លាប់បាន4 10អង្គភ័យខ្លួនទៅលៀងដាវនៅស្ទឹងហេរញ្ញវតីក៏គិតថាអូឯងទៅស្លាប់ជីវិតលោកហ្នឹងបាបងាប់ហ៎ទេវតាបពពួកមេចេញមកប្រាប់ទៅអ្នកឯងបានបន់ស្លាប់ទៀតហ៎ពួកគេធ្វើធ្រួយគេចង់ស្លាប់ឃើញនេះទេវតាជាមេអីវិញមានជឿទុកចិត្តអីកុំជឿទេវតាពេកញាតិញោមមែនទេមានទេវតាមិច្ឆាទិដ្ឋិចឹងដែរយល់អត់ហ្នឹងហើយព្រះអង្គឲ្យយកខ្លួនឯងជាទីពឹងហ្នឹងទេវតាខ្លះខូចអញ
ចាប់ពីនោះមកបានលើទេវតាថាស្លាប់អ្នកដែលចង់ស្លាប់ចឹងបានប៉ុនមួយថ្ងៃ10មួយថ្ងៃ20មួយថ្ងៃ50មួយថ្ងៃ100ក៏មានដែរសម្រាប់គឺខកព្រះអង្គចេញពីនរោត្តមសម័យបាទមកវិញមកឡើងវាលវិខនេះអត់មានរឿងហ្នឹងដែលលោកលើកថាអ្នកដែលនឿយណាយនៅក្នុងជីវិតហ្នឹងមានតែចង់បានជួលឲ្យគេស្លាប់ចោលទៅទៀតជីវិតហ្នឹងនោះប៉ុន្តែខ្ញុំព្រះអង្គបបានអញ្ចឹងបាច់ជួលទេដូចរកអស់ប្រទេសឈើងាប់អញ្ចឹងនឹងសម្រាប់ប៉ុនអ្នកទេមានសម្រាប់អាត្មាទេប៉ុន្តែអ្វីដែលអាត្មាកំពុងរៀនប្រាប់ញាតិញោមដល់ត្រង់កំពុងរៀនយកតែចំណុចទី1ទេអាត្មាយកមិនបានទេអាក្រោយក្រោយទៀតវិញញាតិញោមយកបានប៉ុណ្ណាណាចំណុចទី1ដែលល្បីថាកន្លែងហ្នឹងគឺកាចកាចគេនិយាយអាក្រក់ពីយើងអីអីណាអាត្មាយកតែហ្នឹងអាកន្លែងដុំដីអាត្មាមិនតន់យកញាតិញោមញាតិញោមយកមួយណាយកដុំដីយាយយោហ្នឹងហើយអញ្ចឹងបានអាត្មាចូលចិត្តដើរអញ្ចឹងល្បីកន្លែងណាកាចអាត្មាដើរអញ្ចឹងស្រុកខ្មែរអាត្មាដើរអញ្ចឹងដូចទៅពរៀននៅកំពង់ធំញាតិញោមហាមគ្រប់គ្នាថាអោយទៅមនុស្សក៏ធ្វើដៃយកគាត់យល់ហូមនុស្សកន្លែងហ្នឹងតខឹងតិចគាត់ថាអញ្ចឹងអេគឺថាបានទេដល់អាត្មាទៅមានអីផងអដល់ទៅកំពង់ចាមទៀតគ្រូមុនមុនទៅពីកន្លែងផ្សេងផ្សេងសិនអ្នកចេះដឹងទៅទៅដល់គណៈកម្មការនោះថាពូកាចលោកទេមិនតន់ទាញមេគ្រូស្ដីឲ្យលោកអីចឹងលោកយំលើកទេក៏មានដែរហ្នឹងហើយគេហៅថាកុំទៅកន្លែងហ្នឹងកុំទៅមែនទេអាត្មាទៅទេស្ដីទាំងអាចារ្យហ្នឹងទៀតអត់អីគាត់សើចដាក់ហេហេហេរហូតហើយដល់ដល់ជ្រះថ្លាប្រាប់ញោមប្រុសកាលនោះក្រឹងក៏បានលោកគ្រូមកជួយថាឲ្យឯងនឹងឯងធ្លាក់នរកប៉ុណ្ណាទេយ៉ាងមានស្អីផងរហូតដូចជ្រះថ្លាធ្វើផ្លូវឲ្យធ្វើកន្លែងដាក់ឡានឲ្យទៀតនៅណាថាគាត់កាចអាត្មាទៅវាមិនឃើញកាចសោះណាញញោមអ្ហាញញោមហ្នឹងហ่ะមកពីយើងទៅណាយើងមិនតាំងចិត្តជាសត្រូវរបស់គេមែនទេមែនទេញញោមញញោមបើញាតិញោមមិនតាំងចិត្តនរណាម្នាក់ជាសត្រូវមានន័យថាញាតិញោមអត់សត្រូវទេទោះបីគេនៅចងគំនុំវាជារឿងរបស់គេប៉ិនសំខាន់មានសត្រូវឬអត់មានពីរឬអត់គឺចិត្តរបស់យើងអញ្ចឹងដល់តែយើងកុំទុកនរណាម្នាក់ជាសត្រូវអញ្ចឹងដើរទៅណាក៏ញឹមស្រួលវាអត់ទៅវាអត់ទាស់កុំទាស់ញាតិញោមកុំទាស់ញាតិញោមកុំទាស់និយាយណាកុំតោះហ្នឹងហើយនៅពេលនរណាម្នាក់ធ្វើអាក្រក់អីមួយយើងចិត្តតែគិតថាវាមិនគួរមិនគួរម៉េចបើពុទ្ធជនហ្នឹងបើអរិយបុគ្គលធ្វើអាក្រក់ចាំយើងថាអីព្រះហៅសត្វអរិយបុគ្គលមកធ្វើកលិខិអាហ្នឹងចាំយើងគិតថាវាមិនគួរអីចុះបើពុទ្ធជនញុកវាជួយអីណាមែនអត់មែនអត់លោកបួសក៏ដោយបួសយូរយូរទេសនាសឹកអាយខ្មានអខនបើនឹងអីអញ្ចឹងសោះគុណធម៌លោកស្អីពុទ្ធជននឹងពុទ្ធជនវាអញ្ចឹងវាអញ្ចឹងដូចយើងដើរមកប្រៅទៅឃើញរុក្ខជាតិនឹងមិនវិញអញ្ចឹងដើមស្វាយមិនដើមល្ហុងមិនស្មៅមិនយើងមិនអាចឲ្យស្មៅទៅខ្ពស់ដូចដើមដូងឲ្យដើមដូងទៅទាបដូចស្មៅអត់បានធម្មជាតិគឺអញ្ចឹងយល់ទេអញ្ចឹងបើយើងដើរដែរតលូចុះស្មៅនឹងមិនគឺខ្ពស់ដូចដូងហ្នឹងហើយចុះអាការវផមមិនក៏មិនក្អូបដូចកលាបនោះទៅលូទៅជាមួយធម្មជាតិអញ្ចឹងយើងជាមនុស្សចេះដឹងអត់អ
អត់ទេវាគ្រាន់តែយើងជ្រើសថាអូអាណាប់កាក៏អូបយើងកុំដាំក្នុងកុំកុំទុកវាចោលមកដាំក្នុងសួនមកអាណាប់កាស្អុយស្អុយដកវាចេញទៅប៉ុន្តែដកហ្នឹងមិនមែនដកដោយខឹងទេណាគឺដកដោយដឹងថានេះមិនគួរទុកអានេះគួរតែដាំដោយដឹងអញ្ចឹងដោយការសែបគប់អញ្ចឹងយើងដឹងថាមនុស្សនេះល្អយើងសែបគប់មនុស្សនេះមិនល្អយើងអត់សែបគប់មិនមែនអត់សែបគប់យើងខឹងទេយល់យល់ថាម៉េចហ្នឹងហើយហ្នឹងហើយអញ្ចឹងឯងអ្ហ៎ថាម៉េចកាលណាយើងដោះបញ្ហាដែលត្រូវដោះហ្នឹងគឺដោះពីផ្លូវចិត្តយើងមួយហើយបើសិនញាតិញោមសម្លឹងមើលគ្នាដោយមេត្តាចិត្តហើយរឿងជាច្រើនត្រូវបានរងាប់អញ្ចឹងណារឿងជាច្រើនត្រូវបានរងាប់ហ្នឹងហើយប៉ុន្តែស្ដាប់អាត្មានិយាយអញ្ចឹងទៅគិតមិនស្រួលគិតថាដល់អញ្ចឹងវាមនុស្សនឹងមុខមុខក្រាស់គេថាអោយមិនឈឺមែនទេមនុស្សមុខក្រាស់គឺសំដៅទៅលើមនុស្សមិនចេះអៀនខ្មាស់ធ្វើខុសហើយនៅតែធ្វើអញ្ចឹងណាហ្នឹងជាមនុស្សដែលមុខក្រាស់ខ្មែរយើងនិយាយប៉ុន្តែអ្វីដែលយើងធ្វើត្រូវគេថាអានឹងវាជារឿងរបស់គេផ្សេងបើយើងធ្វើអត់ខុសផងគេថាមិនមែនជារឿងមុខក្រាស់ទេតែមុខក្រាស់ហ្នឹងមនុស្សអត់ចេះអៀនព្រៀនអត់ចេះខ្មាស់អំពើបាបដែលធ្វើហើយគេស្ដីប៉ុណ្ណឹងនៅតែធ្វើទៀតអាហ្នឹងហៅថាមនុស្សមុខក្រាស់យល់អត់ញាតិញោមក្រាស់ឯស្ដើងហ្នឹងហើយអញ្ចឹងអាត្មាក្រាន់តែគិតថាដូចសេចក្ដីសុខងាយៗដែលញាតិញោមមករស់សេចក្ដីសុខក្នុងវត្តណាក្នុងវត្តណាក្រាន់ញាតិញោមដាក់យកគោលការណ៍មួយថាញាតិញោមមកហ្នឹងចង់បានសេចក្ដីសុខមិនមកទៅគេញាតិញោមនឹងបានសុខត្រង់ដែលអត់ទៅនឹងតែមកអត់ទៅកុំទៅកុំទៅងាយងាយពាក្យប៉ុណ្ណឹងស្ដាប់យល់កុំទៅយល់កុំទៅយល់ថាមួយមកកុំទៅហ្នឹងហើយកាលណាយើងទៅគេហាក់ដូចសំដែងថាខ្លួនឯងគ្រាន់បើជាងគេនោះវាអញ្ចឹងអញ្ចឹងអញ្ចឹងចេះអូខ្ញុំមិនអញ្ចឹងទេខ្លួនយើងឯណាគ្រាន់បើជាងគេយើងគ្រាន់បើជាងគេតែចំណុចហ្នឹងចំណុចផ្សេងទៀតយើងអត់ក្រោតបើទេយើងកែលោះមែនអត់គ្មានមនុស្សណាម្នាក់មានតែសេចក្តីអាក្រក់ហើយក៏គ្មានមនុស្សណាម្នាក់មានតែសេចក្តីល្អដែរមនុស្សម្នាក់វិនិច្ឆ័យត្រូវមើលដូចត្រីទាំងដុំត្រីទាំងមូលមែនត្រីងៀតទេមែនត្រីដែលគេជាឆ្អឹងចោលទេមនុស្សយើងម្នាក់ម្នាក់ដូចជាត្រីទាំងមូលអញ្ចឹងត្រីទាំងមូលមានសាច់មានឆ្អឹងយើងមិនអាចគ្រាន់តែត្រីមានឆ្អឹងយើងឈប់ពិសាទេហើយក៏មិនអាចឃើញតែសាច់ពីក្រៅតបាក់អត់គិតដែរយល់ទេកាលណាយើងវិនិច្ឆ័យមនុស្សម្នាក់គិតឃើញតែល្អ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 វិនិច្ឆ័យឃើញមនុស្សម្នាក់ឃើញតែល្អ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 នោះគ្រោះថ្នាក់ណាស់វាមិនមែនតែមានតែសេចក្តីល្អទេសេចក្តីអាក្រក់គង់មានបើវាល្អសុទ្ធនោះទៅមួយព្រះបាត់ហើយមិននៅដើរលេមលាមឬអាត្មាអីចឹងយល់អត់យល់ទេដូចគ្នានឹងយើងឃើញត្រីទាំងមូលតបាក់ត្មងទៅពីគ្រប់គ្រប់គ្រប់មុតឆ្អឹងអញ្ចឹងមិនយកម្នាក់គាត់មកនិយាយប្រាប់អាត្មាអំពីបុគ្គលម្នាក់ដែលគាត់ទុកចិត្តជាគាត់ថាជាសប្បុរសអីចឹងណា
ដល់គាត់នៅយូរយូរយូរទៅបានដឹងថាអូមានអំពើខ្លះមិនល្អគាត់ថាមិនគួរអញ្ចឹងសោះមិនគួរធ្វើដាក់គាត់អញ្ចឹងសោះបានថ្មអត់មានជួយបញ្យុះគាត់ទេថ្មបញ្យលទៅវិញថាញោមនេះណាមិនមែនមកពីគាត់នោះទេថាមកពីញោមឯងតាមកពីញោមឯងសំកល់មនុស្សនឹងល្អពេកដូចយើងមើលត្រីពីក្រៅអត់ឃើញឆ្អឹងពីក្នុងអញ្ចឹងប៉ុន្តែសួរថាតាំងពីមុនដល់ឥឡូវត្រីនឹងមានខុសគ្នាអត់ត្រីនឹងនៅដដែលឆ្អឹងរបស់វានៅដដែលប៉ុន្តែមកពីមុនយើងមើលឆ្អឹងអត់តាន់ឃើញអញ្ចឹងឧទាហរណ៍មួយទៀតឧទាហរណ៍កំប៉ុងមួយកំប៉ុងមួយនឹងគេដាក់លាមកយ៉ាងពេញបិទយ៉ាងស្អាតអត់ធំក្លិនទេដល់ពេលយើងទៅឃើញយីកំប៉ុងនេះស្អាតក្លុកចុះក្លុកឡើងក្លុកចុះក្លុកឡើងដល់ថ្ងៃក្រោយមកវាធ្លាយដល់ធ្លាយមកយើងថាកំប៉ុងនេះអត់ដូចមុនសោះពីមុនអត់ស្អុយចឹងកំប៉ុងនេះប្រែប្រួលហើយញញោមបើយើងបន្តកំប៉ុងហ្នឹងមនុស្សនឹងមិនខ្មិចហើយយើងច្រើនតែមិនគ្រប់ចឹងឯងណាហ្នឹងហើយតាមពិតលាមកនឹងមានក្នុងកំប៉ុងនឹងយូរហើយតែវាគ្រាន់តែមិនតាន់មានឱកាសឲ្យយើងធំក្លិនតែប៉ុណ្ណោះមនុស្សម្នាក់ដែលយើងទុកចិត្តថាល្អហ្នឹងថ្ងៃក្រោយមកធ្វើល្អល្អដាក់យើងតាមពិតអសន្តានអាក្រក់ហ្នឹងវាមានយូរហើយគ្រាន់តែយើងមិនតាន់ដឹងមែនរឿងកត់ផ្លាស់ប្ដូរគឺយើងមិនស្គាល់មនុស្សយល់ឡាត់តាមពិតអ្វីដែលផ្លែកគឺយើងទៅវិញឯងមិនកាលមុនយើងឆ្លាញ់ឥឡូវមិនក៏យើងស្អប់នេះយើងឯអ្នកផ្លែកយើងតែតើជាអ្នកផ្លែកមែនអ្នកនោះឯងញញោមស្ដាប់យល់ទេធួរចឹងចឹងយល់ថាម៉េចហ្នឹងហ่ะយើងមើលតាមពិតគាត់ធ្វើតែធម្មតាដូចអ្វីដែលគាត់ធ្វើហ្នឹងប៉ុន្តែគ្រាន់តែឆ្លែងក៏ក្រក់យើងមិនដែលឃើញតែប៉ុណ្ណឹងអញ្ចឹងអ្នកដែលប្រែប្រួលមិនមែនគាត់ទេយើងពីមុនយើងឆ្លាញ់ចាឥឡូវមិនក៏យើងស្អប់អ្នកដែលប្រែប្រួលអ្នកណាយើងទីមួយនៅពេលដែលយើងឆ្លាញ់គាត់មកពីយើងទុកចិត្តពេកមែនទេឆ្លាញ់ពេកដល់ទៅពេលយើងខ្លាចជាស្អប់យើងអត់យល់ពីហេតុផលកិលេសយើងមិនដ ਾਇ ទៅតាមចិត្តរបស់យើងអញ្ចឹងអ្នកដែលប្រែប្រួលមិនមែនគាត់ទេគឺយើងនេះឯងយល់ម្នាក់មានទេអូនដែលស្មាកំពុងនិយាយនេះសពថ្ងៃហារបស់ខាងក្រៅនោះរំខានចិត្តយើងខ្លាំងណាស់ដូចអាត្មាអីចឹងមិនមែនអត់មានរបស់រំខានទេប៉ុន្តែបើសិនបើយើងយករបស់ខាងក្រៅនឹងយកមកគិតយកមកពិចារណាធ្វើអីអត់កើតទេណាញាតិញោមមែនទេដូចអាត្មាបួសយូរស្រីស្រីគេបន្ទោសលបងអីសង្ស័យតែមិនកើតទេអត់គេថាឲ្យអញ្ចឹងតែទៅរត់តាមពាក្យគេចុះញញោមទៅរត់តាមពាក្យគេអត់ហ្នឹងហ่ะអញ្ចឹងសេចក្តីទុកមួយចំនួនធំសពថ្ងៃវិវាទសពគ្រប់ទាំងអស់គឺការពីពាក្យសម្ដីញញោមអាឆ្នាំមួយណាកាលណាយើងយកទៅដាំហើយគេលើកឲ្យយើងមើលយើងមើលឃើញតែម្ខាងទេបើគេឲ្យឃើញខាងខ្មៅយើងនឹងឃើញខាងខ្មៅ
យើងអត់ឃើញអាខាងសទេមែនទេអញ្ចឹងនៅពេលដែលគេលើកប្រាប់យើងបើគេស្អប់មនុស្សម្នាម្នាក់គេលើកប្រាប់យើងគេមិនមែនលើកខាងមុខទេគេលើកខាងបាតរបស់វាឲ្យយើងមើលយើងត្រូវដឹងអញ្ចឹងណាយល់ពេលដែលគេនិយាយដើមនរណាម្នាក់ប្រាប់យើងពាក្យថានិយាយដើមមិនដែលយាល្អទេដូចឆ្នាំងនឹងគេប្រកាសជាលើកខាងបាតឲ្យយើងឃើញវាមិនសូវខ្មៅគេដាក់ឲ្យខ្មៅថែមតិចទៀតឲ្យយើងជឿមែនអត់ហ្នឹងហើយអញ្ចឹងមែនអត់ហ្នឹងហើយតែបើគេស្រឡាញ់នរណាម្នាក់សរសើរប្រាប់យើងគេអត់យកអាខាងបាតឲ្យឃើញគេយកអាខាងសឲ្យយើងឃើញមើលមន្តើខ្លះគេជួយលាបវាថែមទៀតមែនអត់និយាយវាមិនដែលស្មើទេមិនដែលស្មើទេអញ្ចឹងសំខាន់គឺខ្លួនយើងហ្នឹងអញ្ចឹងញាតិញោមកាលណាញាតិញោមចូលមកសេចក្តីទុកផ្លូវចិត្តដែលឲ្យយើងអស់បន់អស់កុសលភាកច្រើនគឺបរិយាកាសបុគ្គលបរិស័ទអ្នកនៅជុំវិញយើងអញ្ចឹងផ្ដើមពីម្នាក់ម្នាក់មិនអាចណាទៅរងាប់អតិកោអីបានទេណាញាតិញោមកុំលើកថាគ្រូណាប្រកែរងាប់អតិកោបើមនុស្សមិនព្រមស្វែងយល់ពីខ្លួនឯងព្រះសម្មាសម្ពុទ្ធក៏ជួយមិនរួចដែរកោសម្ពិកៈភិក្ខុឆ្លោះគ្នាក្រន់តែជុះអាចម្លៀងទឹកទៅប៉ុណ្្នឹងឯងមិនចាក់ទឹកអម្លៀងទឹកមិនចាក់ទឹកមានរឿងអីធំមានរឿងអីធំទេណែចេញមកធម្មកថាចេញមកភ្លេចចាក់ទឹកវិន័យធោគេចូលទៅទៅលោកឯងអត់ចាក់ទឹកអត់ដឹងត្របបាត់ទេអូអញ្ចឹងកណាសំដែងចេញប៉ុណ្្នឹងហើយអារឿងដែលគេថាសំដែងចេញហើយនោះនឹងនិយាយទៀតនិយាយទៀតទៅមកប្រាប់កូនសិស្សជេរគ្នា500ម្នាក់មានអីផ្អើលដល់ទេវតាផ្អើលដល់ព្រំបើព្រំអត់ចេះឆ្លោះទេទេវតាជាន់ទី6ហ្នឹងគឺថាឆ្លោះគ្នាដែរលោកឯងត្រូវលោកឯងខុសតាមពិតបើយើងឲ្យខុសក៏វាមិនខុសទាំងអស់ឲ្យត្រូវក៏ត្រូវមិនត្រូវទាំងអស់ពីព្រោះអីបើវាខុសទាំងអស់មិនក៏មានម្នាក់គ្រប់ត្រួតដល់5នាក់500នាក់អញ្ចឹងទំនងជាគេគិតថាគ្រូគេត្រូវហើយបានគេគំត្រួតខាងនោះក៏អញ្ចឹងដល់ទៅរាយការណ៍ប្រាប់ព្រះសម្មាសម្ពុទ្ធលក្ខណៈវិនិច្ឆ័យរបស់ព្រះពុទ្ធអត់មានសុខក្អឺអើវាអញ្ចឹងហើយអញ្ចឹងអត់អញ្ចឹងឯណាញាតិញោមកាលណាវាទៅជាតំណោះហើយគ្មានខាងណាត្រូវឯងញាតិញោមឲ្យតែទៅជាតំណោះហើយគ្មានខាងណាត្រូវទេរបស់ពីរមួយបើទឹកហិញភ្លើងឆេះទេឆេះទេទំនងជាភ្លើងហើយនឹងភ្លើងឬក៏អស់ហើយនឹងភ្លើងឬក៏ប្រេងហើយនឹងភ្លើងមួយវាគ្រាន់តែមិនមែនប្រេងអាមួយគ្រាន់តែមិនមែនភ្លើងប៉ុន្តែខ្លួនធ្វើខ្លួនឯងឲ្យជាប្រេងខ្លះមិនសូវម៉ត់ទេប៉ុន្តែនិយាយមួយម៉ាត់មួយម៉ាត់នឹងជួសគេឲ្យខឹងមែនអត់អើឯងនឹងវាត្រូវអញវាខុសតែរហូតហ្នឹងឯងវានោះអាពាកផ្លែឌឺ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 មិនមែនជាភ្លើងក៏ប៉ុន្តែជាប្រេងមែនអត់ទៅបណ្ដាតភ្លើងចិត្តឆាបតទៅទៀតអត់មកថាត្រូវទេណាអ្នកខ្លះអត់មត់ទេណាប៉ុនមួយម៉ាត់មកធ្វើឲ្យគេខឹងមួយថ្ងៃហ្នឹងហើយវាទល់តែឈប់ជាភ្លើងឈប់ជាអស់ឈប់ជាប្រេងទៅជាទឹកអាហ្នឹងទៅឈ្មោះថាត្រឹមត្រូវមែនទេអញ្ចឹងមែនទេមែនទេអញ្ចឹងឲ្យបានជាចម្រើនចិត្តមានន័យថាទឹកចិត្ត
ទឹកចិត្តកាលណាវាទលំទលេទៅទលំទលេទៅគេដុតមេក្តៅទេញាតិញោមញាតិញោមដាក់ទឹកកន្លះផ្ដិលដាក់ក្នុងឆ្នាំងដាំពេតមួយផ្លេតពុះដាក់មួយប៉ោតយូរបន្តិចដាក់មួយបាសាំងយូរបន្តិចកាលណាទឹកនឹងទៅទៀតច្រើនរហូតដល់ស្រះដល់ទលេដល់ស្ទឹងដុតងេកយ៉ាងសំខាន់គឺការចម្រើនទឹកចិត្តរបស់យើងទាំងអស់គ្នាបាទនេះយើងគិតថាចម្រើនធូរទេប៉ុន្តែគឺជាសេចក្តីសុខផ្លូវចិត្តទីសុខនឹងវាពាក់ព័ន្ធច្រើនពាក់ព័ន្ធនឹងបរិស័ទពាក់ព័ន្ធនឹងស្អីស្អីប៉ុន្តែសំខាន់កុំទាស់មានន័យថាកុំចង់កែមនុស្សឲ្យគេធ្វើដូចយើងកាលណាចង់កែមនុស្សឲ្យធ្វើដូចយើងគេមិនធ្វើដូចយើងខឹងជាងមិនស្មានមើលក្មេងៗអីជេរគ្នារឿងបាក់រឿងអីហ្នឹងល្អហើយយើងគិតពីប្រទេសជាតិគិតពីស្អីស្អីប៉ុន្តែដល់តែគេមិនយល់ដោយខ្លួនជេរគេសិតថាយ៉ាប់អានេះដែលជាបញ្ហាអាហ្នឹងគេមិនហៅថាសេរីទេមិនឲ្យសិទ្ធទៅលើម្នាក់ទៀតដែលគេសម្រេចគេស្រឡាញ់ខាងណាខាងណានឹងជាសិទ្ធរបស់គេគេមិនយល់វាជាសិទ្ធរបស់គេដោយព្រះសម្មាសម្ពុទ្ធអញ្ចឹងបងពន្យល់ពីគោលការណ៍របស់ខ្លួនឯងតែបើសត្វលោកនឹងមិនព្រមដើរតាមមិនព្រមយល់គ្រាន់តែដាក់មួយម៉ាត់ថាមិនមានឧបនិស្ស័យចប់មិនទៅដាក់ទំនេរឲ្យអញ្ជើអញឲ្យធ្លាក់នរកមិនអញ្ចឹងណាយល់អត់យល់ឡាហើយបើអញ្ចឹងខ្លួនយើងអ្នកទៅដឹកនាំគេនឹងក៏វាអត់សុខដែរដោយរឿងមួយគេនិយាយលេងនោះលោកទៅបានបាទហើយឃើញប្តីពន់គេតោះគ្នាខន្តីញោមមកញោមអើយមុំមុំទៅញោមអត់ធន់ឃើញទេហើយដល់ពេលគេគប់គ្នាអាម៉េចវាផ្លត់មកត្រូវក្បាលលោកហើយលោកថាម៉េចមើលកាន់បាត់អត់អាម៉េចតួមាននឹងម្ដងមើលមែនទេនៅពេលដែលគេមិនដូចបំណងយើងទៅខឹងគេវាឈឺទាំងអស់ទៅគ្នាណាហ្នឹងហ្នឹងចិត្តដល់ម៉ោងជើងហាន់ហើយញញញោមមានកំងអីថែមអ្ហ៎បងបងបងកំពុងចង់ធ្វើអីហ្នឹងឯងបងឯងនៅតែចង់ធ្វើអីសម្រាប់ញោមអត់មានទេនឹងឯងប៉ុន្តែយើងចិត្តដល់ម៉ោងឆានញាតិញោមក៏អបោសុតផងហ្នឹងណាហ្នឹងហើយអញ្ចឹងអបោសុតញាតិញោមពាក្យសាអបោសុតសូមផ្ដាំផ្ញើសម្រាប់អបោសុតបាទចំណ័យរបស់អបោសុតហ្នឹងគឺស្អីញាតិញោមដឹងទេចំណ័យដែលធ្វើឲ្យអបោសុតហ្នឹងធាត់មានសុខភាពល្អជាវ័យគឺពាក់ព័ន្ធនឹងកថាដែលយើងនិយាយគ្នានិយាយពាក្យរួមគ្នាល្អល្អកថា10យ៉ាងណាមួយដែលយើងអាចនិយាយទៅគ្នាដូចជាទានកថាសីលកថាសមាធិកថាឬក៏អសង្ខសកកថាណាសមាធិកថាបញ្ញាកថាវិមុតតិកថាអីទាំងអស់ដែលជាកថានាំឲ្យកើតនៅសតិស្មាដែលនេះឯងដែលជាអាហាររបស់សិលផងហើយជាធោដែលធ្វើឲ្យឥន្ទ្រីមិនតន់ចាស់ខ្លាឲ្យចាស់ឲ្យចាស់ខ្លាតាមវត្តនីមួយនីមួយញាតិញោមបើសិនជាចូលវត្តហ្នឹងយកកថាទាំងអស់ហ្នឹងមកនិយាយគ្នាបែបមិនសូវតោះគ្នាទេមែនទេមែនទេហ្នឹងហើយ
ហើយនិយាយនេះមិនមែននិយាយយកឈ្នះយកចាញ់អីទេដើម្បីសេចក្តីសុខសេចក្តីចម្រើនចង់យល់ដឹងហើយបើនៅផ្ទះយើងអត់បាននិយាយមកវត្តអត់និយាយទៀតតែយើងនិយាយពេលណាអញ្ចឹងបានមិញហ្នឹងញោមព្រឹកមិញហ្នឹងញោមម្នាក់គាត់សាក់សួររាល់កុសលធម៌ដែលធ្វើបានហើយប៉ុន្តែដើម្បីឲ្យវារឹងមាំដើម្បីឲ្យវាច្រើនតទៅទៀតត្រូវធ្វើម៉េចអ្វីដែលទៅជាថ្នាក់អ្វីដែលទៅជាជំនាញវាទល់តែមកក្នុងជីវិតប្រចាំថ្ងៃញាតិញោមដូចរៀនអង់គ្លេសអញ្ចឹងក្មេងកើតនៅស្រុកនេះអត់តន់ចូលសាលាទេតែ2 3ឆ្នាំយល់ហើយនិយាយអីក៏ដឹងដែរហើយនៅនោះអាត្មារៀនបន្តិចញោមបន្តិចដល់មកនិយាយមែនទែនចាញ់កូនក្មេងមកអញ្ចឹងមានន័យថាអ្វីដែលវាមកក្នុងជីវិតរាល់ថ្ងៃរាល់ថ្ងៃវាទៅជាថ្នឹកវាទៅជាទុំលប់យើងទោះបីយើងទន្ទិញចាំបត្រៃវិដកចាំធោចាំបល័យអីក៏ដោយតែយើងអត់យកមកឲ្យនៅក្នុងជីវិតរាល់ថ្ងៃវានៅតែអត់និមិត្តភ័ក្រអាមួយទន្ទិញនិយាយពីទន្ទិញវេយកទន្ទិញអង់គ្លេសនឹងសັບពាក្យប្រែកាសែតប្រែអីទន្ទិញចាំច្រើនមែនទែនប៉ុន្តែឲ្យមកនិយាយវាអត់កើតមិនអញ្ចឹងធម្មអំពីវាទុកតែក្នុងពេលរៀនអត់បានយកមកអនុវត្តដល់ក្មេងទឹមកើតលឺរាល់ថ្ងៃបើកភ្នែកលឺហើយវាអត់មានគិតរឿងអីផ្សេងក្រៅពីនឹងលឺតែភាសាហ្នឹងតែ 4-5 ឆ្នាំចេះទេចេះទេហ្នឹងហើយយ៉ាងណាមិញការបដិបត្តិធម៌នៅក្នុងប្រចាំជីវិតនេះធ្វើសេចក្តីពេញចិត្តនៅក្នុងការងារនឹងរឿយរឿយញឹកញឹកញយញយឲ្យទៅជាទម្លាប់វានឹងថ្នឹកហើយវាមិនដឹងថាថ្នឹកពេលណាទៅទេឃើញទេហើយបើថាគិតធោះទៅពេលស្ដាប់ធោះនេះឬក៏មានពេលណាមួយដែលញាតិញោមសូត្រធោះទើបយកធោះមកដាក់ខ្លួនជីវិតរាល់ថ្ងៃអត់ដាក់វាអត់ចម្រើននៃគុណធម៌នឹងអញ្ចឹងបានមានអបាសកាម្នាក់ថ្មមិនបញ្ចេញឈ្មោះគាត់តែប៉ុន្តែស្ដាប់ទៅគាត់ដឹងគាត់មានលុយច្រើនយើងវិធូបនម្ដងម្ដងច្រើនមែនតើដល់ពេលមួយអាត្មាស្ដាប់មិនច្បាស់ឬតគេដែរទេទៅមានបរិសម៉ូតូម្នាក់ហ្នឹងគាត់ជិះម៉ូតូទៅមើលម្ដាយឈឺនៅពេទ្យដល់ពេលទៅបើកទ្វារយ៉ាងម៉េចទេម៉ូតូទៅបុកនឹងដៃទ្វារឡានអញ្ចឹងគម្រាមយកលុយប្រហែលនេះដូចជា50ម៉ឺនឯងមិនដឹងហ្នឹងហ่าហើយបរោះនោះមានលុយតែ30ម៉ឺនក្នុងហោប៉ៅទៅមើលម្ដាយឈឺនៅពេទ្យគ្នាសុភាអង្វថាប៉ុន្តែតាមពិតប្រហែលជាទំនងយើងខុសដែរយើងបើកទ្វារអត់មើលហ្នឹងហើយដល់អញ្ចឹងទៅចាស់ចាស់ដែលនៅក្នុងឡានដែលកំពុងថាទៅធ្វើបុណ្យជាមួយគ្នាហ្នឹងក៏បញ្ចុះបញ្ចូលថាហើយធ្វើបុណ្យទៅយើងធ្វើបុណ្យមកកកោបហើយអនុគ្រោះគ្នាទៅហើយគ្នាមាន30ហ្នឹងគិតថាឲ្យ30ហ្នឹងទៅមកទៅមិនបាច់យកឲ្យពេទ្យនឹងក៏និយាយមិនទេរឿងបុណ្យផ្សេងខូចឡានផ្សេងឃើញយើងចែកបុណ្យផ្សេងជីវិតរាល់ថ្ងៃផ្សេងឃើញនេះឯងឈ្មោះថាកុសលធម៌មិនចម្រើនទេដូចគ្នានឹងយើងទៅព្យាបាលនៅតែក្នុងពេទ្យចេញមកវិញឈឺដដែលអញ្ចឹងយល់ទេញាតិញោមញាតិញោមអ่ะមិនពេលឆ្លោះគ្នាគិតតែឆ្លោះសិនណាចាំស្ដាប់ធម៌ចាំស្ដាប់មិនមែនទេណាញាតិញោមយល់ឡាត់ឯខ្លះតែខឹងប៉ុណ្ណេះហាញដាក់ធួចោលសិនណាតាមពិតវាគ្មានទៅដាក់លើកឯណាទេមិនខ្វល់ទេហ្មងមិនទៅនឹងយល់ទេបើសិនជាបានគិតថាធួហ្នឹងគួរដាក់មិនគួរលើកមិនបែបទៅមិនរួចឯងឬខ្លួននេះទៅមិនរួចឯង
សូមឲ្យជីវិតហ្នឹងមានធនវាចូលមកក្នុងខ្លួនដូចជាថ្នាំដែលបានយើងលេបហើយហ្នឹងវាទៅចិញ្ចឹមសរីរាង្គរហូតទៅបីជានៅក្នុងពេទ្យឬក៏ក្រៅពេទ្យធនហ្នឹងដូចគ្នាអញ្ចឹងពេលនិយាយពេលចរចាពេលធ្វើការដោយមេត្តាចិត្តសេចក្តីសុខសេចក្តីចម្រើនវាកើតអញ្ចឹងជានិច្ចជាកាលអញ្ចឹងកុំចាំពេលញាតិញោមដោយពាក្យខន្តីដោយពាក្យមេត្តាស្មានសម្ដែងញឹកញឹកហ្នឹងមិនមែនទៅពិចារណាពេលអត់ខឹងណាខន្តីលំអរបស់វាពេលខឹងហ្នឹងតាខឹងឲ្យអត់បាននឹងឯងគឺថាជាលំអរខន្តីគេធ្វើមិនសមរម្យហើយយើងមេត្តាអនុគ្រោះឲ្យបាននឹងហើយគឺជាលំអររបស់វាដោយអភ័យទានអញ្ចឹងអ្នកដតីធ្វើខុសចំពោះយើងគេត្រូវការអភ័យទោសពីយើងយើងអភ័យទោសឲ្យនឹងឯងគឺជាលំអររបស់វានៅពេលហ្នឹងយល់យល់ថាម៉េចទៅតម្លៃរបស់ថ្នាំពេទ្យមិនមែនថ្លៃពេលដែលយើងទៅរៀនសូត្រមែនថ្លៃនៅពេលតាំងទុកនៅក្នុងទូទេគុណភាពតម្លៃពិតប្រាកដនៅពេលដែលវាចូលទៅក្នុងខ្លួនហើយកំចាត់មេរោគបាននេះទៅជាប្រសិទ្ធភាពរបស់វាពិតមែនឬមែនគឺពេលឈឺហើយដាក់ទៅជាយ៉ាងណាមិញធัวដែលអាចជួយយើងបានគឺនៅពេលដែលជួបបញ្ហានៅទីជួយដោះស្រាយយើងបានពេលដែលយើងមានបញ្ហានឹងឯងឈ្មោះថាធัวនឹងបានរកតិធម្មចារឹងឃើញទេធម្មោហវេរកតិធម្មចារឹងធម្មោសុចិនោសុខមាវហតិធัวរក្សាបុគ្គលដែលមានធัวចុះបើពេលនឹងយើងខឹងយើងក្រោតបោះធัวចោលទៅហើយរក្សាយើងបានទេនឹងយើងទៅពេទ្យអូរៀនអូឈឺនេះត្រូវដាក់ថ្នាំនេះឈឺនេះត្រូវដាក់ថ្នាំនេះដល់ឈឺវឹបបោះកត្រកថ្នាំចោលមកដូចអត់ថ្នាំដដែលមិនអញ្ចឹងណោះណាប៉ុណ្្នឹងចាស់ការសំដែងមើលលឹះលោះខ្វះខាតយ៉ាងណាសូមអធិស្ឋានហើយនឹងសូមអនុមោទនាយកតែចំណុច